បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទខ្ញុំមានផ្ទះមួយកន្លែងបាទបងប្អូនណានៅភូមិត្រពាំងផ្លុងច្រកព្រំដែនវៀតណាមបងប្អូនណាផ្ទះសម្រាប់ជួលហើយផ្ទះយើងធំទូលាយបងប្អូនណាខាងមុខនេះបរិវេណដាក់ឡានយើងអាចដាក់ដល់5ទៅ6ឡាន100ការ៉េជាងបងប្អូនធំទូលាយខ្លាំងហើយផ្ទះវែងណាទូផ្ទះវាចូល32ម៉ែត្រហើយទៅតឹងយើង6ម៉ែត្រ ហើយយើងទៅមើលកន្លែងទទួលភ្ញៀវបន្ទប់អីគេងក៏ធំធំដែរហើយខាងក្នុងយើងឌីកស្រស់ស្អាតណាស់បងប្អូនមើលរៀបចំហើយ100%ហ៎ហើយផ្ទះនេះថ្មីបងប្អូនណាថ្មីចាស់ហ្មងស្អាតណាស់បងប្អូនខាងក្នុងទូលាយគ្រាន់តែកន្លែងទទួលភ្ញៀវនិងផ្ទះបាយចូល60ការ៉េបងប្អូនបាទស្អាតណាស់បងប្អូនម៉ាស៊ីនត្រជាក់យើងគ្រប់កន្លែងបងប្អូនណាកន្លែងផ្ទះបាយនិងកន្លែងទទួលភ្ញៀវគឺម៉ាស៊ីនត្រជាក់2 ស្អាតបងប្អូនផ្ទះនេះយើងដាក់ជួលបងប្អូនណាកើកើវៀតណាមអីត្រូវការជួលអីអាចតាក់ទងមកបានតែនេះយើងមាន4បន្ទប់គេង5បន្ទប់ទឹកផ្ទះបាយនៅកន្លែងទទួលភ្ញៀវហើយបន្ទប់នីមួយនីមួយធំធំហ៎បងប្អូនបន្ទប់យើង5គុណនឹង5នោះទលាយណាស់ស្អាតណាស់បងប្អូននេះហើយយើងមានក្រែ2អញ្ចឹងបងប្អូនណាបន្ទប់ខ្លះមានក្រែដល់2ហើយយើងមានបន្ទប់ទឹកធំទលាយណាស់បងប្អូនទលាយទលាយបងប្អូនណាស្អាត តែនេះស្អាតបងប្អូនណាចិនចង់មកមើលបងប្អូនគឺត្រូវហើយបន្ទប់តលាយតលាយបងប្អូនធានីឲ្យតលាយតលាយកើកើគឺត្រូវហើយបងប្អូនស្អាតណាស់បងប្អូនបងប្អូនមកមើលបាននេះបន្ទប់មួយណាក៏ស្អាតដែរស្រស់ស្អាតណាស់បងប្អូនវាមាននីកច្រើនបងប្អូនណាបន្ទប់ទឹកក៏ស្រស់ស្អាតដែរបងប្អូននៅខាងតាពាំងផ្លុងច្រកព្រំដែនវៀតណាមបងប្អូនចង់នាំភ្ញៀវមកអាចតាក់ទងខ្ញុំបានបងប្អូនណា មានកងសុងទុកឲ្យទេបងប្អូនកើមកគឺត្រូវចិត្តតែម្ដងមកបន្ទប់គឺទូលាយខ្លាំងបងប្អូនអាចតាក់ទងមកខ្ញុំបានលេខទូរស័ព្ទ Telegram 098 92 7គុត8គុតបងប្អូនណាអរគុណ។